សួស្តីបងប្អូនទាំងអស់គ្នាខ្ញុំ update ចុងក្រោយនេះគឺចង់ប្រាប់អំពីយើងរៀបរលហើយយើងអាច share ទៅឲ្យអ្នកភ្លេងដូចគ្នាអ្នកផ្សេងអាចមើលណោតនឹងបានដូចគ្នាយើងរៀបរលអញ្ចឹងដំបូងយើងចូលមកកន្លែងរៀបរលនេះរួចហើយរកបទឥឡូវខ្ញុំសាក4បទនេះសរសេរឲ្យបទទី1អញ្ចឹងយើងរៀប roll បទទី1អញ្ចឹងយើងចុចបូកនេះមកដើម្បីរៀប roll បានមកបទណានេះចូលក្នុងនេះមួយនេះឥឡូវទៅរកបទទី2ទៀតបទទី2នេះយើងស្រឡាញ់មួយណាយកមួយហ្នឹងយើងសាកល្បងបានពីរបទហើយបទទី3បទទី4អញ្ចឹងខ្ញុំធ្វើសាក4បទហ្នឹងហើយយើងផ្ញើទៅលេខអ្នកផ្សេងទៀតដើម្បីឲ្យគាត់លេងដែរអញ្ចឹងណាឥឡូវយើងថា4បទហ្នឹងគឺបទនេះចុះអញ្ចឹងនេះរៀបបាន4បទហើយខ្ញុំផ្ញើនេះផ្ញើមកនេះលេខគាត់ផ្សេងមួយទៀតអញ្ចឹងយើងផ្ញើនេះគាត់ថាយើងចុចផ្ញើមកវាលុបផ្ទាំងយ៉ាងហ្នឹងណាអញ្ចឹងយើងដាក់លេខទូរស័ព្ទមកអូលេខខ្មែរដាក់អង់គ្លេសអញ្ចឹងយើងដាក់តែលេខទូរស័ព្ទនោះមើលឲ្យត្រូវណាយើងគ្រាន់តែចុចផ្ញើមកនេះវានឹងលោតចូលមកដែល account ផ្សេងទៀតនេះរួចហើយចុចហើយយើងនឹងទទួលវាមករួចស្រេចចឹងខ្ញុំផ្ញើឃើញទេផ្ញើទៅនេះវានឹងលោតមកចូលនេះអញ្ចឹងអ្នកដែលនេះគាត់មិនបាច់ចាំរៀបណោតទេគាត់តែគាត់ទទួលទៅគឺណោតហ្នឹងវានឹងធ្លាក់ចូលមកនេះឃើញទេ4បតមិញហ្នឹងគឺវាមកនៅនេះឃើញអត់អញ្ចឹងអត់មានភ័យថា Android iOS iPhone Samsung អីណាគឺអត់បាច់ចាំភ័យទេយើងរៀប roll យើងអាចរៀបតែម្នាក់ក្នុង band តែមួយយើងអាចផ្ញើឲ្យគ្នាលេងបានទាំងអស់។